បាទអត់ថ្មីខ្ញុំចេញមកអត់ថាក្រុមបាទអ្នកឯកទេសខ្ញុំមកថាក្រុមថ្មីហ្នឹងអត់ត្រូនសាក្របងត្រូនធម្មជាតិដែលមានដែលមានប្រវត្តិទេបងតាំងពីកើតមកដែលមានណាតែឃើញទេដែលមានទេតាំងពីកើតមកដែលមានណាដែលឃើញទេឃើញតែបោះប៉ូលីសទេសាក់ត្រូនបោះគេទេបងឯងតែគេទេ12មើលអ្នកមកទស្សនាមិនដែលឃើញសោះតែឃើញទេបងអត់អត់ឃើញតែក្នុងមានអារម្មណ៍ថារំភើរំភើបញាប់ញាប់វិញញាប់ញាប់ទៅមកមានបោះប៉ូលីសទេណាកាន់ដៃបាទដាក់លើដៃបាទនិយាយថាមើលក្នុងទូរស័ព្ទហ្នឹងមើលថ្ងៃផែតហ្នឹងមើលថ្ងៃផែតបាត់ហ្នឹងអូគណៈពីនេះដៃចាប់ដើមបង្ហោះត្រូនឡើងហ្នឹងត្រូនទៅទៅទៅជើងមើលហេតុដាក់ឆ្លងបងហត់ប្រណាំងបងអូឡើងឡើងវិញលុយវាយលុយមកឡើងអាយអូម៉ែវាស្អាតអើយតើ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 យើងមកមើលរបស់ត្រូនមក let's go let's go វារេកទៅគ្នបងឃើញហមកូនអីផងបាត់ចុយនោះបងណាឌីអូប៉ុនកូនចាបាបងណាឌីនោះជិះមើលឃើញអីតែមើលឃើញអូថ្ងៃសុទៀម៉ែអើយចង់មកហើយនោះចង់មកនោះចង់មកវិញThank you.
កាតចុះមកវីដេអូបង្ហោះ drone លើកទី1បានត្រូវបញ្ចប់បាទជួយ like subscribe សាក់ប៉ុណ្ណឹងសិនតាំងថ្ងៃក្រោយចាំវាសាក់នោះនឹងយូរក៏យើងសាក់លបងចាំទស្សនាវីដេអូក្រោយបាទបាយដៅពេក